បាទសូមគោរពជម្រាបសួរទៅកាន់ប្រូបងប្អូនគ្នាយើងវើតឡំមកកាន់វីដេអូថ្មីនៅក្នុង Channel Like KH ម្ដងទៀតហើយអូខេគឺវគ្គនេះខ្ញុំនឹងបង្ហាញជូនអំពីហ្គេមថ្មីរបស់ខ្មែរមួយដែរហ្នឹងហើយខ្ញុំមិនដឹងថាហ្គេមនោះគឺថ្មីឬក៏ចាស់ទេពួកអីខ្ញុំទំឃើញដែរហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបានដឹងកុំភ្លេចជួយ comment នៅខាងក្រោមវីដេអូផងហើយអធិស្ឋានមែនទែនសម្រាប់ការខកខានចេញវីដេអូប្រហែលជាប្រមាណថ្ងៃនេះគឺខ្ញុំរវល់ផងហើយខ្ញុំមកដល់ផ្ទះគឺនិយាយចំគឺ internet វា slow ហើយខ្ញុំធ្វើការ record game ក៏កើតដែរអញ្ចឹងវាជាបញ្ហាមែនទែនហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអត់ភ្លេចខ្ញុំទេហ្នឹងហើយអូខេគឺបង្ហាញជាមួយនឹងហ្គេមមួយដែលមានឈ្មោះថា Super Kids គឺជាហ្គេមមកខ្មែរហើយហ្គេមនេះគឺមានអត្ថប្រយោជន៍ខ្លាំងមែនទែនសម្រាប់បងប្អូនដែលជាមានកូនតូចៗអញ្ចឹងណាលក្ខណៈថាគឺហ្គេមនេះគឺមានអត្ថប្រយោជន៍ត្រង់ថាគឺបង្ហាញអំពីលក្ខណៈថាអាហារបំពន់ឬក៏ត្រួតត្រងរាងកាយរបស់កូនកូនពួកគាត់តែម្ដងហ្នឹងហើយគឺល្អមែនទែនហ្នឹងហើយគឺខ្ញុំគិតថាល្អមែនទែនសម្រាប់ការលេងហ្គេមមួយនេះហើយហ្គេមនេះដូចជាឲ្យយើងលេងចាប់ពីអាយុត្រឹមតែ1ឆ្នាំរហូតដល់10ឆ្នាំទេប៉ុន្តែខ្ញុំលើសហ្នឹងហើយប៉ុន្តែអីខ្ញុំគាត់ថាចេញជាវីដេអូបង្ហាញជូនអ្នកទាំងអស់គ្នាអញ្ចឹងហ្នឹងហើយបើសិនជាចូលចិត្តកុំភ្លេចជួយចុច Like ម្នាក់មួយមកជួយ Comment នៅខាងក្រោមផងហើយបើសិនជាអ្នកថ្មីមិនទាន់បានចុចប៊ូតុង Subscribe ទេកុំភ្លេចចុចឲ្យហើយដាក់រូបកណ្ដឹងផងអ្នកទាំងអស់គ្នាហ្នឹងហើយកុំទាន់អាភ្លេចខ្ញុំហ្នឹងហើយអូខេយើងចាប់ផ្ដើមលេងបន្តមកទៀតកន្លែងនេះគឺតម្រូវឲ្យយើងដាក់នៅឈ្មោះរបស់អេចាស់ជាស្រីគឺដាក់ជាមួយនឹងអាយុហ្នឹងហើយអាយុចាប់ពី1ឆ្នាំរហូតដល់10ឆ្នាំអញ្ចឹងមានន័យថាហ្គេមនេះគឺតម្រូវការតែក្មេងៗទូទៅតែប៉ុណ្ណោះហ្នឹងហើយគឺសម្រាប់កុមារអូខេឥឡូវយើងដាក់តែ10ឆ្នាំទៅបន្តមកទៀតយើងទៅព្រមហើយកន្លែងនេះគឺយើងដាក់ឈ្មោះរបស់យើងដាក់ថា Like ឯងហើយបើសិនជាមានកំហុសខុសឆ្គងរាល់ការបង្ហាញហ្គេមមួយនេះឬក៏ការលេងហ្គេមមួយនេះហើយនឹងលក្ខណៈហ្គេមនេះមិនល្អអីសូមអធិស្ឋានផងដោយសារតែហ្គេមនេះមានទំហំតូចមែនទែនមិន100 MB ទេគឺក្រោមនឹងឆ្ងាយមែនទែនតែម្ដងបាទព្រោះខ្ញុំផ្លេចដែរប្រហែលជា30ទៅ40ឬក៏60ខ្ញុំអត់ច្បាស់ទេប្រហែលជាល្បាក់ប៉ុណ្្នឹង40 MB ជាងនេះគឺតូចមែនទែនអូខេបន្តមកថាប្រូមហើយកន្លែងនេះគឺជ្រើសរើសប្រុសឬក៏ស្រីហើយឥឡូវយើងដាក់ប្រុសទៅពួកអីហ្នឹងហើយវាត្រូវអញ្ចឹងហើយប្រូមមួយទៀតមកហើយកន្លែងនេះវាបញ្ចប់គឺថាយើងដាក់លេខទូរស័ព្ទប៉ុន្តែយើងមិនចាំដាក់លេខអីទេហ្នឹងហើយយើងដាក់លេខទូរស័ព្ទប្រកបទៅអីព្រោះយើងមិនជាច្បាស់លាស់យើងគាត់ថាលក្ខណៈបង្ហាញជូនអ្នកទាំងអស់គ្នាតែប៉ុណ្ណោះហ្នឹងហើយអូខេប្រូមមួយទៀតអូសូមបញ្ចូលលេខឲ្យបានត្រឹមត្រូវខប់សេរីអូខេគឺថាយើងបញ្ចូលលេខត្រូវឲ្យទៀតបាទឥឡូវយើងដាក់ចិត្តតម្រង់មកឲ្យខាត់ទៅយូរតោះសុខស្ដី like KH អូខេគឺហ្គេមមកខ្មែរយើងទេតោះ let's go មួយទៀតមកអ្នកមកដល់ទីនេះគឺពិតជាល្អណាស់ទីនេះគឺសម្បូរទៅដោយសារជាតិទឹកដោះគោដូច្នេះអ្នកនឹងអាចស្វែងរកនៅចំណីអាហារដែលសម្បូរទៅដោយជាតិកាល់ស្យូមវីតាមីន D និងប្រូតេអ៊ីនដើម្បីជួយដល់ការលូតលាស់របស់ឆ្អឹងនិងសាច់ដុំអូខេគឺលក្ខណៈការណែនាំរបស់នៅក្នុងហ្គេមហ្នឹងគឺល្អខ្លាំងមែនទែនហ្មងបាទមិនលេងលេងទេបាទខប់ស្រីតែម្ដងបាទតោះ let's go អូខេឥឡូវតម្រូវយើងហក់បាទយើងទៅយកអាហារបំពន់របស់យើងទៅនឹងថប់មែនទែនឥឡូវយើងសូមបន្ថយសលេងបន្តិចបាទខ្ញុំគិតថាពេលដែលខ្ញុំរីខອດទៅសលេងលុបសលេងខ្ញុំនិយាយតែម្ដងបាទអញ្ចឹងវាជាបញ្ហាមួយដែរប៉ុន្តែអត់អីទេហ្នឹងហើយចេះថាបន្ថយទៅតាមហ្នឹងណាពួកឯងខ្ញុំអត់ច្បាស់ដែរហ្នឹងហើយណាមួយទៀតគឺសលេងខ្ញុំប្រហែលជារៀងខ្ទាន់បន្តិចទេអ្នកទាំងអស់គ្នាហ្នឹងហើយអត់ដឹងមិនដែរអូខេអឺបោះយកខោបច្ចេកទេសបាទអឺងប់ទៀតហើយអឺអស់ឈាមកាណូចប់ជ័យបងអឺតទៅទៀតងាប់ទៀតអឺចប់ហើយនេះសាំហ៎អត់តអញងាប់មែនតែ100និយាយទៅជាស្រ័យល្អនេះផងដោយសារតែហ្គេមនេះគឺខ្ញុំទៅមកចេះលេងនេះទេនឹងទៅលេងដល់លត់លេងថ្ងៃមិញទេហើយរវល់ថ្ងៃមិញទៀតអញ្ចឹងខ្ញុំរីខອດស្មារតីនេះគឺយកហើយប្រហែលជាម៉ោង7កន្លះគឺថ្ងៃនេះរីម៉ោង7កន្លះរៀងលឿនតិចបើសិនជាខ្ញុំនៅធ្វើការឯណោះប្រហែលជាម៉ោង9ទៅម៉ោង10អី
បានខ្ញុំរីខតដោយសារតែលវលការងារផងរៀបចំចុះឡើងចុះឡើងលវលបរោយហ្នឹងឯងអូខេយើងឆ្លងផុតអវៈឯងធ្វើបានល្អមែនបន្តទៅមុខទៀតនេះគឺជាវគ្គប្រូតេអ៊ីននៅទីនេះអ្នកអាចរកបាននូវគ្រប់អាហារដែលមានជាតិប្រូតេអ៊ីនដែលរាងកាយរបស់អ្នកត្រូវការដើម្បីលូតលាស់វ៉ាវឆាប់ធំឆាប់បានវាយជាមួយមេវគ្គចុងក្រោយអូខេគឺក៏បញ្ជាក់ថាឆាប់ធំឆាប់បានវាយជាមួយមេវគ្គចុងក្រោយខ្ញុំអត់ដឹងថាវគ្គចុងក្រោយនេះជួបមេគេទេហ្នឹងឯងតោះ Let's go អញ្ចឹងអាហារដែលអាហារប្រូតេអ៊ីនអ្នកទាំងអស់នេះបានឃើញគឺវាមានលក្ខណៈអញ្ចឹងមានត្រីមានស្អីអូខេអីងាប់តឡោហ៎បើយូអីយ៉ាយូអត់បានទេត្រីមួយហ្នឹងបើដាក់កណ្ដាលទេពិបាកយូដែរហ្នឹងតែដូរជីវិតទៅស្លាប់អូខេហក់ស្រួលបួរទេបាទខ្ញុំបន្ថយសម្លេងអស់ប៉ុណ្ណឹងនៅលើសម្លេងខ្លាំងទៀតអ្នកនរអស់គ្នាចង់វល់ហើយខ្ញុំអូខេអីយ៉ាអូតហក់ឲ្យលឿងញាប់ទេបាទតោះសុំស្វាគមន៍មកកាន់វគ្គបន្លែទីនេះគឺមានគ្រប់បន្លែដែលសម្បូរទៅដោយវីតាមីននិងរ៉ែសម្រាប់ជួយទ្រទ្រង់ភាពស៊ាំអូខេតបថយសលេងវិញវគ្គបន្លែរបស់អ្នកគឺមានពោតអូខេអឺខ្ញុំរត់ផុតនឹងក្រត់អូយវិញងក់ងក់ម្ដងបាទអីច្រើនណាស់ប្រូអឺងាប់ហើយអឺសាមកគិតមិនដឹងត្រឡប់មកវិញចាំខ្ញុំឆ្លោតថតងាយណាស់បងនេះលេងសាដើមម្ដងសាមកតោះសាដើមសាទីមើលជិះតលេងចាញ់មកអឺសាមកអូខេមើលសូបូសូបូបាទឲ្យបានឆ្លងវាឲ្យទីបញ្ចប់មើលមិនវិញហ្គេមមួយនេះអូខេទៀតហើយខ្ញុំសាមហ្មងតតតអូខេឆ្លងមកវាទៀតហើយខ្ញុំមិនដឹងថាបញ្ចប់ប្រហែលវគ្គបានល្អមែនបន្តទៅមុខទៀតនេះគឺជាវគ្គប្រូតេអ៊ីននៅទីនេះអ្នកអាចរកបាននូវគ្រប់អាហារដែលមានជាតិប្រូតេអ៊ីនដែលរាងកាយរបស់អ្នកត្រូវការដើម្បីលូតលាស់វ៉ាវឆាប់ធំឆាប់បានវាយជាមួយមេវគ្គចុងក្រោយអូខេខ្ញុំជក់ម្ដងតែមិនដែលបានឈ្នះសោះតទៀតចឹងអីយ៉ាប៊ីងាប់ទៀតមិញអូខេហោអូខេប៉ុណ្ណឹងឈ្នះទីអ្នកនរនេះចង់វល់ខ្ញុំដល់ពេលចឹងដល់កហ្មងអីចាអូនិយាយទៅដូចលក្ខណៈមួយថាហោពុះពុះពេកនេះលេងលេងចង់មានអ្នកទេមកទៀតអ្នកនរនេះចង់វល់ខ្ញុំទេមកសាដើមមកលេងអឺសាមហ្មងតោះខ្ញុំខ្វល់ច្រើនពេកបាទកន្លែងណាមានបញ្ហាខ្ញុំកាត់ចោលទៅឲ្យពិបាក
គឺខ្ញុំចឹង3ម៉ោងនឹងអស់នេះចឹងពិបាកមែនទេលេងធ្វើវីដេអូចឹងយល់ហ្មងធ្វើបានល្អមែនបន្តទៅមុខទៀតនេះគឺជាវគ្គប្រូតេអ៊ីននៅទីនេះអ្នកអាចរកបាននូវគ្រប់អាហារដែលមានជាតិប្រូតេអ៊ីនដែលរាងកាយរបស់អ្នកត្រូវការដើម្បីលូតលាស់វ៉ាវឆាប់ធំចាំបានវាយជាមួយមេវគ្គចុងក្រោយថាលឺតែវគ្គចុងក្រោយវាបានវាយជាមួយមេរហូតតែបានវាយទេទៅទៀតចឹងលឺយ៉ាប់មកអត់តែយ៉ាងយ៉ាងនេះទៅអរុះទេជាតិហ្នឹងអូខេមានអ្នកទេមករំខានទេបាទពេលវេលាខ្ញុំតិចផងខ្ញុំមិនស្ញាក់ធ្វើវីដេអូដែរដែររហូតណាអ្នកទាំងអស់នេះអូខេមើលធ្វើអីយ៉ាប៊ីងាប់ទៀតអើយ3ម៉ោងវិញយកអាត្រីនឹងបានមែនហ្មងវាដាក់នៅដំណឹងអញ្ចឹងយកមិនបានអូខេណាំងណាំងណាំងអាយ៉ាប៊ីងាប់ទៀតសូមស្វាគមន៍មកកាន់វគ្គបន្លែទីនេះគឺមានគ្រប់បន្លែដែលសម្បូរទៅដោយវីតាមីននិងរ៉ែសម្រាប់ជួយទ្រទ្រង់ភាពស្មមតោះវគ្គបន្លែណាំងអើទៀតហើយអើយើងអូតំណងយើងឆាប់ហក់ពេកហើយមិញរោសបួរសបួររោសបួរសបួរសបួរបាទក្រត់ឆ្លងផុតហ្នឹងអត់បានយោទៀតតាមមកដល់អូខេអូផុតហើយប្រឹងបន្តទៅមុខទៀតបច្ចុប្បន្នអូមែនស្វាគមន៍មកកាន់វគ្គកាបូไฮដ្រេតវាគឺជាប្រភពដ៏ចម្បងរបស់ធម្មពលត្រួតត្រងដល់រាងកាយរបស់អ្នកដើម្បីរក្សាបាននូវទម្ងន់ដែលមានសុខភាពល្អមួយអូខេតោះអាដើមមកអញ្ចឹងមកបោះយកណងអាយនំប៉័ងស្អីអូខេនេះមកជាមកហ្នឹងប្រូអាហ្នឹងអត់បានទេបាទងាប់តាលើហ្នឹងប្រហែលជាឆ្លងវែកហ្នឹងប្រហែលជាអាចដល់ដល់វាយជាមួយមេវាហ្នឹងហើយមិនវាយលើតាបាញ់នេះគឺស្អីនេះខ្ញុំអត់ច្បាស់ដែរអឺអាចឆ្លងផុតឡើយហ្នឹងមើលម្ដងទៀតមើលអូខេអត់ចង់ផត់មកណោះនេះចាយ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 ាអឺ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 ប៊ីងាប់ស្មាងាប់ទៅមិញអូខេបានមកដល់ឆ្ងាយមែននៅវគ្គផ្លែឈើនេះគឺអ្នកអាចទទួលយកជាតិវីតាមីននិងជាតិរ៉ែដើម្បីទ្រទ្រង់ភាពស្មមអូខេតោះទៅទៀតចឹងអានេះវគ្គផ្លែឈើម្ដងបាទហក់ទៀតអូខេចិត្តពេញហើយចិត្តពេញហើយចិត្តពេញហើយបាទខំតិចណឹង
ដាទឹកបរយអីយ៉ាអីបិផតផតទៀតមែនបោះយកហក់បិងប់ទៀតមែនអីយ៉ាហីហក់ឡើងលើអត់អីណឹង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 អូខេអូខេអូខេពេញបាត់អញ្ចឹងបិងប់តើមែនអូខេធ្វើបានល្អមែនទៅបានកាដូចំនួន1600មិនតែឆ្លងកាត់បានពាក់ហុកទៅតែតោះនេះអាចអានបានហ្នឹងហើយគឺគាត់និយាយទេគឺគាត់ខ្ជិលនិយាយដោយសារតែគាត់ភ្លេចនិយាយហ្នឹងហើយបញ្យុទ្ធតោះចូលវគ្គបញ្យុទ្ធមកចង់នេះលេងវិញសូមជម្រាបអបអរសាទរនៅវគ្គចុងក្រោយនេះអ្នកនឹងមានឱកាសទទួលយកកាឡូរីបានកាន់តែលឿនជាមួយ PD Sure ហើយអ្នកនឹងអាចវាជាមួយនឹងមេវគ្គចុងក្រោយបានហើយអូខេខ្ញុំអត់ដឹងថាអាហ្នឹងយ៉ាងម៉េចអីតោះអីយ៉ាអូអូអូចឹងហ្នឹងចឹងហ្នឹងអូខេអាអឺងាប់ហើយហើយលេងតែម្ដងទេមែនសង្ស័យហ្នឹងអូខេនៅវីដេអូមិញមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដាននៅវីដេអូនេះជួបខ្ញុំបាទនៅវីដេអូក្រោយៗទៀតហ្នឹងហើយអរគុណសូមគោរពនិងជម្រាបលា